ទស្សនកិច្ចជនជាទីគោរពនៅក្នុងជំនួបជាមួយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅទីក្រុងដាវ៉ូសប្រទេសស្វីសនាថ្ងៃទី17ខែមករាឆ្នាំ2024ទីភ្នាក់ងារអភិវឌ្ឍរបស់អាមេរិកបានប្រកាសជួយដល់ការអប់រំនិងបរិស្ថាននៅកម្ពុជានិងសហសារកម្ពុជាលើការងារកាត់បន្ថយជំងឺឆ្លងនិងមរណភាពរបស់កុមារ នៅក្នុងជំនួបជាមួយសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានាយកក្រុងដាវ៉ូប្រទេសស្វីសលោកស្រីសាម ަން ថា파វើប្រធានក្រុមប្រឹក្សាទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិដែលហៅកាត់ថា USAID បានប្រកាសបន្តជួយកម្ពុជាលើការងារអប្រុមនិងបរិធានហើយក៏បានសរសើរកម្ពុជាលើការងារកាត់បន្ថយជំងឺឆ្លងនិងមរណភាពកុមារផងដែរ ជំនួបដែលធ្វើឡើងនាថ្ងៃទី17ខែមករាឆ្នាំ2024លោកស្រីប្រធានទីភ្នាក់ងារ USAID <Sanly> បានថ្លែងអំណរគុណសម្តេចធិបតីដែលបានអនុញ្ញាតឲ្យលោកស្រីនិងសហការីចូលជួបសํานិការកសិកម្មនិងពិភិសាសកាងងារលោកស្រីបានជម្រាបសម្តេចធិបតីអំពីវត្តតនភាពកាងងាររបស់ USAID នៅកម្ពុជាពិសេសនៅក្នុងកិច្ចសហប្រតិបត្តិការលើវិស័យអប្រុមនិងការការពារ កុមារតូចតាមរយៈកិច្ចសហប្រតិបត្តិការរវាង USAID និងក្រសួងអប់រំយុវជននិងកីឡាក្នុងការលើកកម្ពស់កម្មវិធីអប់រំអនាម័យនិងបរិខាសិក្សានៅតាមសាលារៀនសម្រាប់កុមារតូចតូច លោកស្រីក៏បានកោតសរសើររាជរដ្ឋាភិបាលកម្ពុជាដែលបានខិតខំប្រឹងប្រែងនៅក្នុងការកាត់បន្ថយអត្រាជំងឺឆ្លងនិងកាត់បន្ថយអត្រាមរណភាពរបស់តិរួនឹងក៏មកតូចតូចក្រោមអាយុ5ឆ្នាំលោកស្រីបានបញ្ជាក់ពីការបន្តកិច្ចសហប្រតិបត្តិការដែលមានស្រាប់នឹងការបន្តការបដាជំនួយលើវិស័យអប្រុមនិងបរិស្ថានដែលផ្ដោតទៅលើការអភិរក្សជីវៈចម្រុះការការពារប្រព័ន្ធអេកូឡូស៊ីនិងការ លើកកម្ពុជាជីវភាពសហគមន៍នៅកម្ពុជាសម្តេចធិបតីហ៊ុនម៉ាណែតបានសម្តែងនូវក្តីរីករាយចំពោះគម្រោងកិច្ចសហប្រតិបត្តិការរបស់ USAID នៅកម្ពុជាពេលកន្លងមក 1បានវាតម្លៃខ្ពស់ចំពោះការគាំទ្រនិងជំនួយរបស់ USAID ដែលបានចូលរួមចំណែកដល់ការអភិវឌ្ឍនិងការរៀបចំរចនាសម្ព័ន្ធសេដ្ឋកិច្ចរបស់កម្ពុជាសម្តេចធិបតីនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះការសម្រេចចិត្តរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងការបន្តផ្តល់ជំនួយចំនួន18លានដុល្លារអាមេរិកតាមរយៈ USAID ដល់កម្ពុជាក្នុងពេលដែលសម្តេចធិបតីបានទទួលជួបពិភាក្សាកាញី ជាមួយនឹងលោកចំទៀវវីកតូរីយ៉ាណូឡែនអនុរដ្ឋមន្ត្រីការបរទេសអាមេរិកនេះឱកាសអញ្ជើញចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិនៅក្នុងបរិយាកាសញូវយ៉កកាលពីចុងឆ្នាំ2023បរិយាកាសមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយាកាសមេកុងឡែនផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ